ហឹមវេទនាស្អីទេពូបែងតំអួតខ្ញុំក្តែងក្តែងថាបានប្រពន្ធពីរស្រួលទៅនោះសបោហូបមកនេះសបោចាយហឹមធ្វើពិបាកខ្លាចខ្ញុំយកប្រពន្ធពីរដែរមែន អត់ដូចការគិតទេទៅនោះមួម៉ៅមកនេះក្តៅក្រហាយរករឿងអញទាំងសងខាងវេទនា អូចង់មានន័យថាមានប្រពន្ធពីរពិបាក បានណាមិនស្រួលទេ ឆ្ងល់ណាអាចឆ្ងល់ថាលើពិភពលោកយើងនេះមនុស្សបើសិនជាកុំស៊ីអីឲ្យរស់ដឹងល្អមកទេអើយជីវិតអា វាមិនដែរទេអត់ស៊ីអីផងឲ្យហួស អាវាពិបាកណាស់មើលឯងឥឡូវឯងសាក់សម័យពិបាកហ្នឹងថារកមុខរបរអីដើម្បីរកលុយមកចិញ្ចឹមជីវិតអាមានលុយហើយហ្នឹងណាមានលុយមានឡាមានលុយស៊ីហ្នឹងណាអត់ដឹងថាស៊ីអីទៀតថ្ងៃថ្ងៃថ្ងៃខ្លះទល់ថ្ងៃខ្លះទល់អត់ដឹងស៊ីអីទេឯងដែរទល់ដូចអញអញទល់ថ្ងៃខ្លះទល់អត់ដឹងស៊ីអីទេនេះមិនទេណា ឯងពិបាកអីឲ្យតែមានលុយអាខ្លាចតែគេមានលុយហើយអាអានោះយាយហ្នឹងមានលុយអត់ដឹងស៊ីអាហ្នឹងពិបាកមែនហ្នឹង ទល់ អញខ្លាចថាអត់មានលុយស៊ីតាដល់ពេលឯងមានលុយអត់ដឹងស៊ីអីទេអាហ្នឹងពិបាកមែន ពីមុនម្នាក់ឯងឥឡូវមានប្រពន្ធរត់តែពិបាកទៀតថ្ងៃខ្លះឆ្លោះគ្នាដែរអាប្រពន្ធអត់រឿងស៊ីអីហ្នឹងទៀត អូឯងនិយាយរឿងប្រពន្ធហ្នឹង មានប្រពន្ធដូចវេទនាដល់អញឆ្ងល់ អញកាត់ឯងមួយឯងនិយាយរឿងប្រពន្ធហ្នឹងអញឆ្ងល់ខ្លួនឯងដែរពីមុនអញមិនដឹងគិតមិនបានទៅយកប្រពន្ធមកអញសួរឯងមួយមើលបើសិនជាត្រឡប់ក្រោយបានតើយកប្រពន្ធអត់ យក អញ្ចឹងក៏រៀបរាប់ដែរអា អត់យកមិនកើតមានមានប្រពន្ធស្រួលស្ងប់ចុះបើឡើយបើឯងបើសិនជាឯងត្រឡប់ក្រោយបានឯងយកប្រពន្ធអត់ទេ អូអញបើសិនជាត្រឡប់ក្រោយបានអញអត់យកជាដាច់ខាតមានប្រពន្ធពិបាកណាស់អើយលូផឹកលូល្ងាច អានឹងប្រពន្ធមួយលោតែក្រោយប្រពន្ធពីរគាត់មិនលោផង អាមែនហ្នឹងគាត់មានវិធីអីហ่าបានស្រួលមែន គ្មានវិធីស្អីទេអើយគាត់ថាមានប្រពន្ធពីរស្វី ហេអូអានេះអត់ការងារធ្វើអង្គុយនិយាយគ្នាចាហើយចេះដើរអត់ចេះធ្វើខ្លួនឯងរវល់ទេ រវល់ទៅណា ធ្វើខ្លួនឯងរវល់ទៅនិយាយពីអី និយាយពីនេះហ្នឹងពូខ្ញុំនិយាយរឿងពូហ្នឹង អាម៉េច តសើពូមានប្រពន្ធពីរពូចំរស់ ប្រពន្ធចាំវិញទេពូ ពីរបានមានអីអត់ចាអញអញកម្រងអញចង់យក5ផងប៉ុន្តែសារកម្លាំងវាអត់ដល់ ត្រូវហើយកម្រាំងទៅមិនដល់បើមនុស្សម្រងផុតផុតហ្នឹង អញកម្រងយកដល់5ហ៎ប៉ុន្តែរត់លេងរួចហើយ និយាយខ្ញុំសុំសួរមួយមើលពូពូឯងមានប្រពន្ធពីរហ្នឹងពិបាកអត់ មកហត់ហត់ហត់ មានអីពិបាក ហត់ហត់ចាំអត់ទេ អូអត់មានហត់ទេ ខ្ញុំប្រពន្ធមួយហត់រាហត់ចាំហត់ពិបាកពិបាកនិយាយគ្នាណាស់ អូមកអំពីឯងវាស្ទើគេស្ទើតិចនិចយើងយកប្រពន្ធ2 3តោះយើងប៉កែតាំងពីពាក្យសម្ដីប៉កែរកកលឹះកុហកគេបោកប្រាស់គេអញ្ចឹងណា អូចេះកុហកអីចឹង អើចាអញដល់ថ្ងៃដែរទៅផ្ទះអញដើររហូតហ្នឹង សបោហូបទៅទៅពេកចឹងសបោ អូឯងចង់ស៊ីបាយផ្ទះនោះក៏បានអានោះធ្វើមិនឆ្ងាញ់មកស៊ីផ្ទះនេះអាដើមស៊ីមិនឆ្ងាញ់មកស៊ីអាចុងអាចុងស៊ីមិនឆ្ងាញ់ស៊ីដើម ស្រួលចឹងតា ចា ខ្ញុំអត់ទេខ្ញុំថ្ងៃណាតែហ៊ានតែឆ្លោះមួយពុនអត់បាយហើយ អូយអត់ណា តែគាត់ដេកក្រោមផ្ទះហើយ វាគ្មានអ្វីសប្បាយជាងមានប្រពន្ធច្រើនទេបងឯងមានប្រពន្ធច្រើនជីវិតយើងភ្លឺថ្លាបណ្ដោយ មែនតែយើងឆ្លោះផ្ទះនេះដេកផ្ទះនោះ អើ ផ្ទះនោះអត់ទៅមកដេកផ្ទះនេះវិញនិយាយទៅមួយថ្ងៃស្រួល24ម៉ោងហើយ អូ24ម៉ោងហើយចាំមើលបើចង់ដឹងចែកទេអីចាំទៅរៀនផ្ទះអាចរៀនកើប្រាប់ឯង បាទ រៀន free ហ៎ពូ អឺឡើយអញប្រញាប់ទៅផ្ទះពុនអញតិច បាទប៉ុណ្ណាប៉ុនប៉ុនប៉ុនចុង អឺចែក អូចឹងបាទតែគាត់ស្រស់ស្រាយវាអាចចឹងដែរណាវាអាចចឹងដែរឯងម៉ែឯងគិតដូចមិនដែរគិតដូចគាត់អត់ទេ អឺអញខ្ជិលឡាដូចអញនិយាយពីដើមចឹងបើសិនជាថយពេលវេលាបានអញសុខចិត្តដឹកកន្លោះអញទៅមើលមីកូអញ ឯងឈួតឯងអត់ទាន់មានឯងអត់ដឹងទេឯងដូចគាត់ថាចឹងឆ្លោះនេះទៅស៊ីនោះឆ្លោះនេះមកស៊ីនេះវិញអាចទៅរកយកពីរដែរទៅវិញ rồi អឺអើខ្ញុំចិត្តចូលឆ្នាំទី2ហើយមួយថ្ងៃទៀតហើយខ្ញុំត្រូវការលុយបង់សាលាចឹងណា អូចង់រៀនរៀនម៉េះទេប៉ុណ្ណាណៃឈប់រៀនឈប់អីទៅ អឺខ្ញុំជប់រៀនមិនកើតអើ អញមានលុយមកពីណា ឥឡូវចេះទៅបើអើអត់លុយអើបង់តែពាក់កណ្ដាលឆមាសសិនក៏បាន ពាក់កណ្ដាលក៏អត់មានដែរប៉ុណ្ណាណែមករកការងារធ្វើកូនគេប៉ុណ្ណឹងគេការងារគេប្រាក់ខែគេរាប់រយ អើយឯងហើយឲ្យកូនរៀនបន្តទៅឲ្យចប់ចុងចប់ដើមទៅ រៀនរៀនម៉េះរៀនដល់ណាក៏ជាធ្វើពុនគេមិនរួចដែរ បើកូនសុំរៀនបន្តហើយឲ្យកូនរៀនទៅបើមានតែមួយគ្រាប់ហ្នឹងហ៎ ដល់រៀនប៉ុណ្ណាទេដល់ប៉ុណ្ណឹងថ្ងៃហ្នឹង ឥឡូវមិនបាច់ទេឪខ្ញុំឈប់រៀនក៏បានដែរ អត់ទេ អាឈប់ទៅ អត់ឈប់ទេកូនចាំមិនមកចាំម៉ែដោះស្រាយឲ្យកូនណា ដោះស្រាយមិនដល់ពីអ្នកម៉ែកូនហ៎ ហៀផ្អែមអត់ ជាណា អូចាំអូនបែកគ្រាប់ហើយ សំណាងណាបានឯងមើលថែបើថាដូចយាយនោះខ្ញុំដឹងអាយុខ្លីហ៎ចេះបានឯងគាត់មើលថែបងទៅបងយាយអាយុវែង អូនបែកគ្រាប់ហើយហី អនោះល្អម៉េះ ពេលហៀអូនចាំហៀរហូតហៀគ្រាប់មកហ่ะ បងវាពិបាកនៅនោះគាត់ញ៉ាញ៉ៃអូនអើយបងរងថ្ងៃមាននឹកតែអូនឯងហ្នឹង ពេលណាហៀមកលេងអូនមក បងចង់មកនៅនឹងរហូតផងបងរកកម្រងលេងនៅផ្ទះនោះហើយ អូយបានហៀមកសប្បាយចិត្តញ៉ាំទៀតទេណែ ប៉ុន្តែអាយុបង200ឆ្នាំ តែហៀ ម៉េច ខែក្រោយអូនត្រូវខួបកំណើតមិត្តភ័ក្តិអូនហើយឃើញចង់ទិញកាបូប brand ប្រើមួយគេហៀ អូនឯងចង់បានអីប្រាប់បងមកម្ល៉េះប៉ុន្មាន ជាង1000ចង់ប្រើឲ្យវា brand គេម្ដងឯង អាសាឈាមយើងមិនដឹងដែរប្រើអន់វិញវាមិនកើតអីទេជាងពាន់ដែរ ចា ចាំបងទិញឲ្យអីទេយកលុយទិញខ្លួនឯងក៏បានដែរឲ្យលុយបណ្ដោយទៅ ចាស្រឡាញ់តែហៀចិត្តល្អ ដើម្បីពេញវងវត្តប្រពន្ធនៅវាភ្លឺឆ្វាងយក2000បណ្ដោយទៅ អូយអរគុណណាស់ហៀ អូយដាច់ចោលចោលហើយបង ខ្ញុំស្រឡាញ់ថងហៀចិត្តល្អចឹងណា ចាំបងដល់ចិត្តតែក្រក់វិញកាល បងឲ្យតែហៀមកនៅនេះហៀអូនសន្យាមើលថែហៀដល់ចាស់សក់ស្កូវទោះឈៀហៀឈឺស្កាត់មិនក៏ដោយ អរគុណណាស់ចិត្តងើ អូយបងឲ្យហៀមកនៅឆាប់ឆាប់វិញនេះ បងចិត្តមិននៅហើយ អូយពេលយប៉ែនឹងមុខជួអីហៀមកនេះមកមកនេះអូនមានបកងមានអីធៀមចាំទទួលហៀអូយធុញយប៉ែនឹងណា ឡូ អាឡូ អឺម៉េច ឯងអឺអាវ៉ាន់លើវាក្តៅខ្លួនខ្លាំងណាស់ឯងឯងឆាប់មកផ្ទះមកជូនកូនទៅពេទ្យ ហើយថៃក្តៅខ្លួនខ្ញុំពេទ្យហ៎ អត់ទេឯងមកលឿនមកខ្ញុំភ័យណានេះខ្ញុំមិនដឹងថាត្រូវធ្វើម៉េចអីម៉េចទេខ្ញុំភ័យណានេះ និយាយធ្វើម៉េចខ្ញុំមិនមែនពេទ្យណាយកទៅពេទ្យ យកទៅពេទ្យខ្ញុំអត់មានអីជិះទេបើអត់មានអ្នកជួយជូនទៅហ្នឹងខ្ញុំលើកមិនរួច ហើយចង់ខ្ញុំអ្នកជូនកង់3កង់អីហ្នឹងហៅគេជីទៅ អូយតែឯងជាឪវាឯងឯងមកផ្លែតមកឯង ហេចាឯងម៉ែវានៅក្បែរហ្នឹងមើលវាទៅ ហើយខ្ញុំអត់លុយទេខ្ញុំអត់មានលុយទេឯងមកមក ហេខ្ញុំក៏គ្មានលុយមកពីណាដែរបានហើយ ឯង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  អូយប៉ែនឹងតុនជ្រាយតម្រុនហ្មង គាត់ គ្រាន់ ចឹងអូយម៉ែដាក់បងរហូតហ្នឹង គ្រាន់ចឹងសោះម៉ូតូដប់ខ្វះអីហៅប្តីឲ្យនិយាយទៅការងារកប៉ិកកប៉ុកប៉ុណ្ណឹងសោះក៏ហៅហៀទៅឲ្យពិបាកដែរ គាត់តែចឹងធ្វើបងក្បាយគាត់រហូតហ្នឹង កុំបាក់ចិត្តអីហៀមកដល់នេះសប្បាយសប្បាយ ហ្នឹងហ្នឹងហ្នឹង អូផ្ទាំងគេធំផងទេផលិតផល KPN គេនឹងល្អល្អរបស់គេមែន អីគេហ្នឹងក្រាន បាទ អីគេ អូពូសឡាពូទិញយកបើភ្លឺផ្លូវមុខផ្ទះហ្នឹងវាងឹតពេកឥឡូវពិបាកចេញចូលដល់ហើយ មកអីគេហ្នឹង នេះពូម៉ាក់ KPN នេះ KPN បាទខ្ញុំទិញដាក់មុខផ្ទះនេះមួយហើយដាក់អាក្រោយផ្ទះមួយទិញល្មមល្មមតែគេគេមានច្រើនវ៉ាត់ដែរតែខ្ញុំទិញអាមុខផ្ទះនេះដាក់អា100វ៉ាត់នេះហើយក្រោយផ្ទះដាក់ទូចទូចនេះមកមកឯងរោងមន់យើងនេះ អូ បាទដាក់ឲ្យតែភ្លឺភ្លឺហ្នឹង ហើយគុណភាពវាមិនដែរ អីពូគុណភាពគេថាល្អណាស់ពូ ញ៉ឹម បាទបើយើងដាក់នៅមុខផ្ទះចេះវាហាខ្យល់ហាភ្លៀងចេះអានេះពូការពារជំរាបទឹកនេះ IP67 ចឹងអត់ជ្រាបទឹកទេចឹង អត់ជ្រាបទឹកទេហើយបើនិយាយពីសូឡាវាវិញពូនេះសូឡាផ្ទាំងសូឡាធំភ្ចូលថ្មឆាប់ពេញ អូ បាទហើយបើបានតែភ្ចូលថ្មពេញណាពូពលឺវាភ្លឺណែភ្លឺធំហ៎ជះឲ្យពេញមកមុខផ្ទះមក ចឹង បាទ ឬបានប៉ុន្មានម៉ោងទេ អាភ្ចូលថ្មមកពេញភ្លឺបាន10ទៅ12ម៉ោងពូហើយបើសិនជាតិភ្លឺមិនបាន10ទៅ12ម៉ោងទេក្រុមហ៊ុនគេដូរថ្មីជូនតម្រងមិនមែនជួសជុលឲ្យទេណា ជុំលយមែនវិញ បាទ អញរត់ទិញមួយដែរទៅអីពី ទិញទៅពូទិញទុកប្រើទៅល្អប្រើតាហិចពូបែងឥឡូវដូចប្លែក ម៉េច ដូចទៅរៀងស្អាប់បែងដូចនេះមានវិបត្តិគ្រួសារហ្មិច កុំនិយាយរឿងហ្នឹងកុំរំលឹក វេទនាណាអើយ វេទនាស្អីទេពូបែងតំអួតខ្ញុំក្តែងក្តែងថាបានប្រពន្ធពីរស្រួលទៅនោះសបោហូបមកនេះសបោចាយធ្វើពិបាកខ្លាចខ្ញុំយកប្រពន្ធពីរដែរមែន អត់ដូចការគិតទេទៅនោះមួម៉ៅមកនេះក្តៅក្រហាយរករឿងអញទាំងសងខាងវេទនា អូចង់មានន័យថាមានប្រពន្ធពីរពិបាក បាណាមិនស្រួលទេទៅអូន ថៃ អត់ស្រួលខ្លួនទេអូន អត់ស្រួលខ្លួនទៅបែរនៅប្រាប់ខ្ញុំទៅ ឈឺហើយ ហើយឈឺនឹងប្រាប់ខ្ញុំខ្ញុំជួយបានខ្ញុំនឹងប៉ែត ឯងធ្វើខ្លួនទៅណា អូយសួរច្រើនណាខ្ញុំទៅជប់លៀងមួយពួកម៉ាខ្ញុំហ្នឹង ខ្ញុំអូនទៅពេទ្យសិនមើល ដល់ហើយអូនតែចាំតិចអូយទៅប៉ែតខ្លួនឯងទៅមិនដឹងមិនអីអូ ទៅណា ងាកឈឺងាកឈឺងាប់ឲ្យស្រឡះទៅ អូនអូនទេអូនឯងទៅមួយណាគេសក់ហមប្រាញ់ហ្នឹងមិត្តភក្តិអូនឯងក៏ធ្វើមិនសង្សារអូនឯងហើយអូនហើយអើយហើយអើ អញ ជួយខ្ញុំហ៎ អញថៃហ្នឹងហ៎ថៃហ្នឹងមិនបានស្រីស្លាំងម៉េចហ៎អញអាវ៉ាន់ទៅយកកតេលយកខ្នើយមកកូន ចាចាចាមកចាំចាំតិច អុយអញ អឺក្នុងខ្លួនឯងមិនអី ចូលបានធូរគាត់បើហើយកូន ម៉ែ អើវាសាបសិនហ่ะ អឺ ងើបមកមកចៃក្នុងខ្លួន អានគាត់ធូរច្រើនណាស់ មកចាំខ្ញុំនេះហុកខ្លួនឯងកើតអត់លើនេះ អូថៃងៀតទេ ហ្នឹងហើយនេះដាក់បបរសិនណាអាបេះដៃហើយដាក់ស្ព្រាក្រោយនេះមិនដែរងាញ់ហ៎ម៉ាត់ទៀតហ៎ ដឹងតែណាឯង ដាក់ម៉ាត់ទៀតទៅ អរគុណឯងហើយ អូយកុំធ្វើអញ្ចឹង ខ្ញុំសុំទោសឯងឲ្យកូនផងនេះខ្ញុំខុសប៉ុណ្ណឹងហើយនៅមើលថែខ្ញុំមិនប្រកាន់ខ្ញុំមិនបោះខ្ញុំចោលចឹងបាទសូមផ្ដាំទៅប្រុសប្រុសគ្នាយើងដែលចង់បានប្រពន្ធច្រើនណាមើលគំរូខ្ញុំទៅចុងក្រោយជាប្រពន្ធកូនយើងមិនរួចទេ